ចាសសួស្តីនិងជម្រាបសួរបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាជាមួយនឹង Channel Cinnamon ខ្មែរទាំងអស់គ្នាចាថ្ងៃនេះគឺនាំអារម្មណ៍បងប្អូនមកជាមួយនឹងឆាជ្រក់ស្ពៃជាមួយនឹងសាច់ជ្រូក3ជាន់ចាហើយបងប្អូនទស្សនាទាំងអស់គ្នាណាចាអូខេអរគុណច្រើនក្នុងការតាមដានបងប្អូនឆាអាជ្រក់ហ្នឹងបើមិនជាយើងមិនប្រើសាច់ជ្រក់មានខ្លាញ់បន្តិចបន្តិចទេគឺវាឆ្ងាញ់ទេបើយើងប្រើសាច់ទាំងអស់វាអត់ធ្វើឲ្យស្ពៃហ្នឹងទន់ទេហើយវារួមទៅពេលដែលអត់មានខ្លាញ់យើងចង់ឆាសាច់សុទ្ធអីវាអត់ឆ្ងាញ់ទេអូតើប្រើសាច់3ជាន់ឆាវាសាច់ហ្នឹងស្ងោរហើយស្រួលហាន់អាសាច់3ជាន់បើយើងហាន់ដងវាពិបាកណាស់ព្រោះវាកលាញ់សាច់ល្អហ្នឹងតើទៅយើងស្ងោរវាឲ្យវារឹងសាច់ស្រួលហាន anh thọt mơ nên mà dương chong ឲ្យយើងចូលជាតិនឹងយើងហាន់ល្អិតចឹងទៅតែអ្នកខ្លះគេចង់ហូបប្រទេសប្រទេសគេហាន់នៅប្រទេសប្រទេសអានតាមចំណងចំណងចិត្តគេម្នាក់ម្នាក់ខ្ញុំធ្វើដូចគ្នាទាំងអស់បានទេអ្នកណាគេចង់ហូបបែបណាគេហាន់បែបហ្នឹងទៅជ្រួមអើយមិនដឹងyou
ចាបងប្អូនទាំងអស់គ្នាម្ហូបរបស់យើងគឺបានឆ្អិនរួចរាល់ហើយហើយបងប្អូនមើលមើលឆ្ងាញ់អត់ចាធ្វើទាំងអស់គ្នាណាបងប្អូនទាំងអស់គ្នាហើយសូមអរគុណចំពោះការតាមដានទស្សនាវីដេអូដែលបងប្អូនតែងតែគាំទ្រជាមួយនឹងវីដេអូរបស់នាងខ្ញុំអរគុណច្រើនបងប្អូនទាំងអស់គ្នាអរគុណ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 ស្រឡាញ់បងប្អូនទាំងអស់គ្នាចាជម្រាបលាជួបគ្នានៅវីដេអូក្រោយចាអរគុណ